បាទស្វាគមន៍ប្រិមិត្តទស្សនិកជនជាទីមេត្រីវិលមកកាន់កម្មវិធីសេដ្ឋកិច្ចរបស់ទូប៊ីជីវីបាទដូចសម្ដងកម្មវិធីយើងតែងតែលើកយកនូវព្រឹត្តិការណ៍សេដ្ឋកិច្ចសំខាន់ៗពិសេសទាក់ទងនឹងបច្ចុប្បន្នភាពរបស់កម្ពុជាផ្សាយជូនអ្នកបានទស្សនាតែម្ដងដល់ឡែកនៅភ្ញៀវរបស់យើងនឹងទៅផ្សាយនៅពេលនេះគឺអាយដាមកៅថាចអាយដាមគឺជាអគ្គនាយកធនាគារអវត្តជនបទតែប្រធានបទយើងផ្ដោតសំខាន់ទៅលើប្រសិទ្ធភាពនៃការអនុវត្តគម្រោងអនុទានពិសេសរបស់ថាបាល់តាមបន្ទល់ម្ដងនេះមានការអនុវត្តបានប្រសិទ្ធភាពបែបណាយើងជួបអាយដាមផ្ទាល់តែម្ដងពីជួបអាយដាមកៅថាចបាទអរគុណអាយដាមដែលបានជើញចូលរួមហើយលើនេះយើងជួបគ្នានៅ Studio BTV តែម្ដងអរគុណអាយដាមមើលទៅជនបទយើងនៅតែមិនឆ្ងាយអំពីប្រសិទ្ធភាពនៃអនុទានដែលថាទូនិជនឬជារោងម៉ាស៊ីនគឺជាជាចំមហាជនគេចង់មើលអំពីការអនុវត្តប្រសិទ្ធភាពរបស់អនុទានរដ្ឋាភិបាលមកទល់មកនេះអាដាមអាចជម្រាបទូនិជនតើប្រសិទ្ធភាពនៃការអនុវត្តគម្រោងអនុទានពិសេសរបស់រដ្ឋាភិបាលតើដំណើរការយ៉ាងម៉េចហើយអាដាមបាទសូមជួយបាទសូមអរគុណថាសូមជម្រាបថាកម្មវិធីពិសេសរបស់រាជរដ្ឋាភិបាលដែលដាក់ចេញកន្លងមកដើម្បីសង្គ្រោះដើម្បីលើកអភិវឌ្ឍវិស័យស្រង្កោនេះគឺចាប់ផ្ដើមតាំងពីឆ្នាំ2016មកណាគឺនៅពេលដែលមានវិបត្តិស្រូវអង្ករពេលនោះមានការចាក់នៅស្រូវនៅតាមផ្លូវអីហ្នឹងទៅបានរាជរដ្ឋាភិបាលមើលឃើញនៅបញ្ហាមួយចំនួនដែលត្រូវដោះស្រាយហើយនឹងធ្វើឲ្យស្ថានភាពស្រូវតម្លៃស្រូវអង្ករមានស្ថិរភាពឡើងវិញបានដាក់ចេញនៅគេហៅថាអនុទានកាតាលីករនៅឆ្នាំ2016ដំបូងនេះដែលទម្លាក់ទុនដំបូងក្នុង27លានដុល្លារអាមេរិកដែលក្នុងនោះដែលមានទុនរបស់ទ្រីកអវត្តជនបត7លានដែររាជរដ្ឋាភិបាល20លានកាលហ្នឹងអញ្ចឹងហើយក៏យើងបានផ្ដល់ជាអនុទានក្នុងអត្រាការប្រាក់មួយទៀតគឺ 5% ក្នុងមួយឆ្នាំបាទកាលនោះគឺ 7% ក្នុងមួយឆ្នាំដល់ឆ្នាំ2017នេះដោយឃើញតម្រូវការចាំបាច់ដើម្បីដោះស្រាយនៅបញ្ហាស្រូវអង្ករនេះហើយក៏ដូចជាដើម្បីអនុវត្តគោលនយោបាយនាំអង្គរចេញបាន1លានតោនផងនោះរាជរដ្ឋាភិបាលក៏សម្រាប់បន្ថែមនៅសម្ហុំទឹកប្រាក់23លានដុល្លារទៀតបាទសរុបទាំងអស់27លានដុល្លារអឺ50លានដុល្លារ50លានដុល្លារសម្រាប់ផ្ដល់ជាអនុទានទៅឲ្យរោងចក្រសិនកិនស្រូវឬក៏អ្នកប្រមូលទិញស្រូវធំៗហ្នឹងខ្ចីយកទៅទិញស្រូវដោយយកស្រូវហ្នឹងធ្វើជាវត្ថុធានាបញ្ចាំជាថា collateral សម្រាប់ដោះស្រាយហើយការផ្ដល់អនុទាននេះគឺដល់ក្នុងរយៈពេលយ៉ាងយូរ2ថ្ងៃគឺបានលុយបានប្រាក់ទៅដល់រោងម៉ាស៊ីនដើម្បីទិញស្រូវកសិករបន្តនឹងជាបញ្ហាមួយដែលរាជរដ្ឋាភិបាលបានដោះស្រាយចំណុចមួយទៀតដែលដោយសារមើលឃើញនៅបញ្ហាខ្វះនៅហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធនឹងស្រូវអង្កររាជរដ្ឋាភិបាលក៏បានទម្លាក់ទុនបន្ថែមជាទុនវិនិយោគដែលខ្ញុំតែងតែនិយាយថាជាការវិនិយោគក្នុងទម្រង់ជាបំណុលហើយធ្វើការវិនិយោគទៅលើគេហៅថាទី1គឺឃ្លាំងបាទទី2គឺលសំណួតដែលជាកត្តាចាំបាច់ជាពិសេសនៅពេលរដូវភ្លៀងហ្នឹងបើអត់មានលសំណួតទេយើងដោះបញ្ហាស្រូវអង្ករនេះមិនបានទេគឺវាអាចមានការទម្លាក់ថ្លៃជាបន្តបន្ទាប់តែអញ្ចឹងយ៉ាងហើយបានរៀបថាបាល់ទម្លាក់ទៅលើផ្នែកហេដ្ឋារចនាសម្ព័ន្ធនៅក្នុងខេត្តបាត់ដំបងចំនួន15លានដុល្លារដូចខ្ញុំបានជម្រាបជូនពីមុនហើយហើយថ្មីថ្មីទៀតបានទម្លាក់15លានដុល្លារទៀតសរុប30លានដុល្លារទៅលើការកសាងឃ្លាំងនិងលសំងួតអញ្ចឹង15លានដុល្លារក្រោយនេះយើងដាក់ពង្រាយទៅលើ3ខេត្តដំបងគឺដំបងខេត្តកំពង់ធំខេត្តព្រៃវែងហើយនិងខេត្តតាកែវកណ្ដាលដែលអាចភ្ជាប់គ្នានៅក្នុងខេត្តកំពង់ស្ពឺអីផងហ្នឹងទីប្រជុំជនអញ្ចឹងហើយមកដល់ម៉ោងនេះ
ការសាងសង់ទាំងអស់នេះនៅខាងខេត្តបាត់ដំបងយើងបានសាងសង់រួចរាល់ឬលោសម្ងួតពីឆ្នាំមុននឹងហើយបាទដោយសារថាយើងមានលោសម្ងួត3000តោនហើយយើងដោះស្រាយបញ្ហាស្រង់កនឹងបញ្ហាឆ្នាំនឹងដូចយើងធូរយើងស្រួលជាងឆ្នាំមុនហើយសម្រាប់ឃ្លាំងក៏យើងធ្វើហើយខ្លះហើយនៅតែយើងអាចបញ្ចប់នៅក្នុងខែ4ឬក៏ដល់ខែ5នឹងឃ្លាំង200,000តោនឹងប៉ុន្តែយើងបានបញ្ចប់ខ្លះហើយសម្រាប់ខេត្តកំពង់ធំយើងបានដំឡើងបានឃ្លាំងមួយហើយនឹងកំពុងតែបន្តដំឡើងឃ្លាំងមួយទៀតហើយនឹងលោសម្ងួតសង្ឃឹមថានឹងបញ្ចប់នៅចុងខែ2ឬក៏ដើមខែ3នេះហើយអាចបំរើការផ្ដល់ការសម្ងួតនិងស្តុកទុកបាននៅក្នុងរដូវប្រាំងនេះព្រោះខែ3ខែ4ហ្នឹងនៅស្រូវគេហៅបង្កើនរដូវរបស់យើងអាស្រ័យលោមនៅបន្តធ្វើនៅក្នុងខេត្តមួយចំនួននៅខេត្តកំពង់ធំព្រៃវែងកន្លែងដែលធ្វើស្រែប្រាំងបានហើយសម្រាប់ខាងតកែវនេះគឺយើងបានដំឡើងហើយឥឡូវប្រក់ជារោងជាអីហើយហើយហើយកំពុងដំឡើងឡសង្ឃឹមថាប្រហែលជា2អាទិត្យទៀតហើយឡហ្នឹងអញ្ចឹងនៅខាងព្រៃវែងក៏បានឡើងជាគ្រឹះជាអីហើយសង្ឃឹមថាខែ3អីហ្នឹងអាចដំណើរការបានទាំងអស់អាហ្នឹងសម្រាប់ការដោះស្រាយទៅលើហេដ្ឋារចនាសម្ព័ន្ធរបស់ពាក់ព័ន្ធនឹងស្រូវអង្គររបស់យើងសង្ឃឹមថាឆ្នាំក្រោយគឺអាចដោះបញ្ហាបានច្រើនទាំងអស់ហើយរឿងមួយទៀតសម្រាប់ទីកម្មវិធីពិសេសដែលជាអិនសម្រាប់ផ្ដល់យានទាននេះមកដល់ម៉ោងនេះធនាគារវត្តយន្តបាត់បានផ្ដល់អនុទានអស់ប្រហែលជាជាង30លានដុល្លារហើយក្នុងចំណោម50លានដុល្លារនេះទៅលើឲ្យទៅលើផ្នែកស្រូវអង្ករទេគឺលុយនេះ30លានហ្នឹងបើបូករួមទាំងទុនផ្ទាល់ហើយនិងមូលនិធិសម្រាប់ទ្រទ្រង់ក្នុងការអភិវឌ្ឍវិស័យកសិកម្មនិងមូលនិធិផ្សេងផ្សេងទៀតសម្រាប់ធនាគារវត្តយន្តបាត់តែម្នាក់ឯងនេះបានផ្ដល់ទៅលើតែវិស័យស្រូវអង្ករប្រហែលក្នុង70លានដុល្លារបូករួមគ្នាអញ្ចឹងមានន័យថាឆ្នាំនេះគឺយើងផ្ដោតច្រើនទៅលើផ្នែកតែស្រូវអង្ករមិនមែនថាយើងឲ្យធនាគារវត្តចំបត់ជាធនាគារមួយដែលផ្ដល់អន្តានឲ្យទៅតាវិស័យស្រូវអង្ករទេគឺយើងឲ្យពាក់ព័ន្ធទៅនឹងវិស័យកសិកម្មទាំងមូលដែលក្នុងនោះដោយសារគោលនយោបាយនេះជាគោលនយោបាយចម្បងក្នុងការអភិវឌ្ឍវិស័យស្រូវអង្ករអញ្ចឹងហើយបានសម្ពាធអន្តានភាគច្រើនគឺទៅផ្នែកស្រូវអង្ករប៉ុន្តែក៏យើងមានសម្ពាធអន្តានទៅលើmicro finance ទៅលើគឺស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងទៅលើការចិញ្ចឹមសត្វទៅលើការចិញ្ចឹមត្រីវិរិយកម្មស្អីស្អីហ្នឹងហើយទៅលើការដំណាំកស៊ូវាអនុវិស័យផ្សេងៗដំណាំរែកដំណាំដំឡូងពោតអីអីហ្នឹងសៃឡូពោតហើយនឹងអាចមាននឹងមានការផ្ដល់ទៅឲ្យសហគ្រាសធុនតូចនិងមធ្យមពាក់ព័ន្ធទៅនឹងវិស័យកសិកម្មដែរបាទដូចជាការផលិតទឹកត្រីរោងចក្រផលិតតបាញ់ទូតាយអីហ្នឹងក៏យើងប្រោលឲ្យទៅតាមហ្នឹងដែរបាទចាំមកទល់មកនេះបានប្រសិទ្ធភាពរបស់អន្តានវរថាបាលបានអនុវត្តពេញលេញហើយមិនថានៅសល់តិចតួចស្ទើរតែអនុវត្តបានជោគជ័យ 100% បាទយើងថាមកដល់ពុទ្ធពេលនេះយើងថាពេញលេញកថាបានប៉ុន្តែអ្វីដែលសំខាន់គឺមិនសំខាន់ថាអនុវត្តពេញលេញពេញលេញទេសំខាន់គឺរាជរដ្ឋាភិបាលដោះស្រាយនៅកង្វល់របស់ពជាកសិករបានមូលទាំងដងអញ្ចឹងអ្វីដែលសំខាន់គឺពជាកសិករសប្បាយចិត្តមានជីវភាពក្រាន់បើជាងមុនអាហ្នឹងជាគោលដៅធំរបស់នៃកម្មវិធីពិសេសរបស់រាជរដ្ឋាភិបាលហ្នឹងបាទអញ្ចឹងហើយបានខ្ញុំបានក្នុងនាមជាធនធានគីរដ្ឋនេះផងហើយក្នុងនាមជាអ្នក
គេហៅជាលេខាធិការរបស់ក្រុមការងារពិសេសមួយដែលសម្រាប់តាមដានការអនុវត្តកម្មវិធីពិសេសបាទរបស់រាជរដ្ឋាភិបាលនេះដែលក្នុងនោះមានក្រសួងពាក់ព័ន្ធមួយចំនួនជាសមាជិកដែរដែលដឹកនាំដោយក្រសួងហិរញ្ញវត្ថុហើយក្រុមការងារនេះស្ថិតនៅក្រោមគេហៅថាគណៈកម្មការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតែម្ដងដើម្បីពិនិត្យមើលជាទូទៅអញ្ចឹងហើយបានខ្ញុំបានដឹកនាំប្រតិភូមួយចំនួនដើរទស្សនកិច្ចទស្សនកិច្ចទៅមើលកន្លែងទីតាំងយើងធ្វើជារោងសិនឃ្លាំងផងលោសម្ងួតផងហើយជាមួយគ្នានឹងក៏ចូលរួមប្រជុំបូកសរុបជាមួយបណ្ដាខេត្តមួយចំនួនដែលពាក់ព័ន្ធនឹងស្រូវអង្ករតែជួបជាមួយកសិករដែរពេលជួបនឹងសហគមន៍កសិករក៏ជួបយើងជួបជាមួយអាជ្ញាធរមូលដ្ឋានក៏យើងជួបយ៉ាងម៉េចតែអដាមសំឡេងគាត់លើកឡើងពេលនេះខុសពីពេលមុនយ៉ាងម៉េចតែពេលមុនអដាមបានបញ្ជាក់ទូនិជនថាស្រូវអង្ករយើងស្រូវយើងចាក់លើផ្លូវហោហែហើយមានករណីថាស្រូវនឹងកាត់ឈ្មោះទៅលាក់តម្លៃយ៉ាងដើមពេលនេះយ៉ាងម៉េចសំឡេងគាត់ថាបង្ហាញនៅអារម្មណ៍រីករាយយ៉ាងម៉េចអដាមខ្ញុំទី1យើងខ្ញុំបានជួបជាមួយអាញាធមូលដ្ឋានដើម្បីជំរុញអនុវត្តនៅកម្មវិធីពិសេសរបស់រាជរដ្ឋាភិបាលនេះម្ដងនៅក្នុងបណ្ដាខេត្តមួយចំនួនជុំវិញបឹងទន្លេសាបហើយនិងខេត្តមួយចំនួនដែរទៀតដែលពាក់ព័ន្ធនឹងស្រូវអង្ករមានខេត្តព្រៃវែងខេត្តកំពង់ធំខេត្តព្រះវិហារខេត្តឧត្តរមានជ័យខេត្តបន្ទាយមានជ័យសៀមរាបបាត់ដំបងណាយើងដើរជុំវិញនឹងហើយកំពង់ចាមក៏យើងបានធ្វើការជាមួយហើយជាទូទៅយើងឃើញថាឆ្នាំនេះគឺវិជាកសិករហាក់មានទឹកចិត្តសប្បាយរីករាយច្រើនហើយមិនត្រឹមតែសប្បាយទេខ្ញុំសង្កេតឃើញថាឆ្នាំមុនគាត់ធ្វើតែមួយរដូវឬពីររដូវគាត់ឈប់ឆ្នាំនេះហាក់ដូចជាគាត់គាត់តែច្រូតហើយគាត់បន្ថែមរដូវទៀតបន្ថែមមួយរដូវទៀតដោយសារតែស្រូវសែនកោបាបកានរដូវនេះគឺក្នុងរយៈពេល95ថ្ងៃអីគាត់ទុំគាត់បន្ថែមទៀតដោយសារគាត់ឃើញតម្លៃស្រូវល្អហើយមានទីផ្សារលក់គឺផលិតហើយលោកអស់ហើយបានតម្លៃល្អហើយសំបីតែទិន្នផលដែលគាត់ទទួលបានក៏ល្អដែរឆ្នាំនេះសំបីតែក្របស្រូវពិនិត្យមើលក្របស្រូវឆ្នាំនេះធំជាងក្របស្រូវឆ្នាំទៅខាងទៅថារបបទឹកល្អជាងឆ្នាំមុនអញ្ចឹងហើយការប្រមូលផលរបស់គាត់គឺគាត់សប្បាយចិត្តមែនទែនហើយគាត់បានទទួលបានកម្រៃខ្វាន់បើជាងឆ្នាំមុនឆ្ងាយអញ្ចឹងហើយបានជាទូទៅយើងមើលទៅថាឆ្នាំនេះកសិករទាំងមូលទូទាំងប្រទេសគឺសប្បាយចិត្តនឹងពេញចិត្តពេញខ្លាមនឹងអន្តរការអន្តរកម្មរបស់រាជរដ្ឋាភិបាលនេះបាទប៉ុន្តែតម្លៃស្រូវមកទល់មកនេះប្រហែលហើយអាចនិយាយតម្លៃស្រូវគឺចន្លោះពីមកសម្រាប់អង្គរអាមលិសយើងជឿបាទឆ្នាំទៅវាចន្លោះពី1100ជាងឡើងទៅ1170 1180អីហ្នឹងបាទហើយ1គីឡូក្រាម180រៀល1គីឡូក្រាមហើយសម្រាប់សែនកោបហ្នឹងចន្លោះប្រហែលជា900ជារៀលជាងខ្លះខ្លះខ្លះដល់1000រៀលដែរជាងឥឡូវនេះកំពុងតែជ្រុលកាត់នៅអាស្រូវប្រាំងមួយចំនួនហើយបន្តជ្រុលកាត់រហូតដល់អាចដល់ចុងខែ3បានចប់តាមនៅក្នុងតំបន់មួយចំនួនប៉ុន្តែស្រូវតម្លៃស្រូវនៅតែទេហើយនឹងខ្ពស់ដែរបាទពេញបើទៅសម្រាប់ធនាគារអវត្តជាតិបាត់យើងនឹងមានផែនការបន្តទៀតទេឬក៏យើងអាចនឹងពិនិត្យតំបន់ផ្សេងទៀតដែលយើងសល់សេះសល់ហើយនឹងយើងត្រូវបានទៅដល់ដើម្បីយើងផ្ដល់នៅទស្សនៈទានខ្លះខ្លះផ្ដល់ដល់គាត់ពេលខ្លះគាត់ត្រូវការទុនហើយប្របើទីផ្សារលំដូចតំបន់នៅពាក្យខាងលិចជាដើមឯណោះបាទខ្ញុំឃើញដូចខ្ញុំចុះទៅក្នុងអ្នកខ្លះថាខេត្តឧត្តរមានជ័យអត់មានស្រូវបាទប៉ុន្តែដល់ពេលយើងចុះទៅដល់ខេត្តឧត្តរមានជ័យជួបជាមួយអាជ្ញាធរមូលដ្ឋានជួបជាមួយបណ្ដា
កសិករនៅតំបន់ហ្នឹងគឺខេត្តឧដុង្គមានជ័យមានស្រូវច្រើនដែលគេនឹកស្មានមិនដល់បាទជាពិសេសនៅក្នុងតំបន់ដែលជាប់នៅខេត្តសៀមរាបតែម្ដងគឺមានសហគមន៍គេរៀបមានទាំងការរៀបសហគមន៍ទៀតប៉ុន្តែស្រូវភាគច្រើនតំបន់ហ្នឹងភាគច្រើនចេញទៅខាងថៃបាទលក់ទៅឲ្យថៃអញ្ចឹងហើយបានឆ្នាំជំហានបន្ទាប់យើងនឹងរៀបចំសហគមន៍កសិកម្មជួយផ្ដល់ឥណទានដល់សហគមន៍កសិកម្មជួយសហគមន៍កសិកម្មដែលផលិតឲ្យមិនទាន់បានតបជាប់ជាមួយនឹងបណ្ដាអ្នកទិញជាពិសេសហេដ្ឋារចនាសម្ព័ន្ធជាពិសេសរោងសិនកិនស្រូវដែរយើងបានផ្ដល់ឥណទានទៅឲ្យជួយស្រូបយកស្រូវនឹងមកចូលក្នុងឃ្លាំងស្តុកនឹងតែម្ដងអញ្ចឹងហើយបានថាកន្លងមកក្នុងខ្សែច្រវាក់ផលិតកម្មស្រូវអង្ករហ្នឹងយើងបានជួយច្រើនទៅលើអ្នកនាំចេញហើយទៅលើរោងសិនកិនស្រូវដែលជា processing ជាអ្នកកែច្នៃនឹងហើយទៅលើក្រុមហ៊ុនជីក្រុមហ៊ុនអីដែរហើយជាមួយនឹងសហគមន៍កសិកម្មមួយចំនួនដែរប៉ុន្តែយើងមិនទាន់បានពេញធ្វើម៉េចឲ្យបានពេញលិញនៅឡើយទេហើយឆ្នាំនេះខ្ញុំស្គាល់ថាសហគមន៍កសិកម្មនឹងមានចលនាខ្លាំងមានសកម្មភាពខ្លាំងហើយនឹងមានអាចមានការអនុវត្តនៅកិច្ចសន្យាតាមផលិតកម្មកសិកម្មជាស្វេខុនត្រាក់ហ្វាមីងតែម្ដងបាទប៉ុន្តែមើលទៅពីម្នាក់តទៅរឿងបញ្ហាសេះសល់ដែលដំបានជម្រាបជូនទៅនិជនដែលអ្វីដែលបានចុះផ្ទាល់ហើយមើលទៅអាចនឹងមានសល់ខ្លះទៀតយើងនឹង complete ឲ្យពេញលេញបញ្ហាច្រើននៅបញ្ហាផ្សេងផ្សេងទៀតដែលយើងត្រូវបន្តដោះស្រាយជាពិសេសបញ្ហា logistic បាទគឺការប្រព័ន្ធតភ្ជាប់ពីកន្លែងផលិតមកកន្លែងទីផ្សារដែលកន្លងមកនៅក្នុងខេត្តបាត់ដំបងយើងហៅបង្កើតទីផ្សារនៅតាមឃុំមានឃុំខ្លះមាន2ទីតាំងឃុំខ្លះមានមួយទីតាំងហ្នឹងទៅឃុំខ្លះក៏អត់ទាន់មានប៉ុន្តែឃុំណាដែលមានស្រូវច្រើនអញ្ចឹងយើងឲ្យបង្កើតជាកន្លែងទីតាំងមួយសម្រាប់លក់ស្រូវហ្នឹងតែម្ដងគឺមានន័យថាកសិករមិនបាច់ដឹកទៅដល់កន្លែងណាទេយកមកដល់កន្លែងទីតាំងហ្នឹងគឺមានអ្នកទៅទិញដេញថ្លៃហ្នឹងឯងក្នុងករណីអ្នកផ្សេងអត់ទិញក្នុងតម្លៃណាខ្ពស់ជាងដែលតម្លៃយើងដាក់ឲ្យហ្នឹងគឺធនាគារស្រូវកម្ពុជានៅក្នុងខេត្តបាត់ដំបងគាត់នឹងប្រមូលទិញទាំងអស់ហើយយើងនឹងបន្តរៀបចំយន្តការនេះហើយនឹងបន្តជំរុញឲ្យជាពិសេសក្រុមការងារជាតិចុះជួយបណ្ដាខេត្តដែលស្រុកដែលឃុំនឹងជួយអន្តរាគមន៍ធ្វើម៉េចសម្របសម្រួលជាមួយវិជាកសិករជួយវិជាកសិករដើម្បីប្រមូលផលស្រូវហ្នឹងឲ្យគាត់កាត់បន្ថយការចំណាយរបស់គាត់ច្រើនខ្ញុំពិនិត្យឃើញថាបណ្ដាខេត្តដែលចុះទាំងអស់ហ្នឹងគឺមានបញ្ហាឬបញ្ហាតភ្ជាប់ការដឹកកសិផលចេញពីស្រែមកកន្លែងទីផ្សារហ្នឹងតែម្ដងដោយសារថាផលិតហើយត្រូវមានកន្លែងលក់ត្រូវតែមានត្រូវតែលក់ដាច់កន្លែងគោលដៅមានគោលដៅលក់ហើយលក់ដាច់រត់ទៅតាមយន្តការទីផ្សារលក់តាមតម្លៃទីផ្សារដែលមានអាហ្នឹងដែលយើងត្រូវរៀបចំហើយទៅមកដល់ម៉ោងនេះនៅក្នុងបណ្ដារោងម៉ាស៊ីនមួយចំនួនក៏មិនទាន់មានភាពគេហៅថានឹងនោក្នុងចិត្តដែរដោយសារតែភាពយើងហៅថារលាកទឹកក្តៅក្នុងឆ្នាំ2016គេថាបានគាត់មិនហ៊ានស្តុកទុកទេគាត់មិនហ៊ានស្តុកទុកទេដោយសារតែគាត់ខ្លាចបញ្ហាស្រូវអង្ករនៅក្នុងទីផ្សារអន្តរជាតិវាអត់មានភាពនឹងនោអញ្ចឹងហើយគាត់កិនរោងម៉ាស៊ីនធុនតូចនៅមធ្យមមួយចំនួនគាត់គាត់តែកិនហើយគាត់បញ្ចេញទៅឲ្យអ្នកនាំចេញតែម្ដងឬក៏លក់ទៅឲ្យរោងម៉ាស៊ីនធំៗដែរសម្រាប់បម្រើការឲ្យអ្នកនាំចេញគាត់អត់មានស្តុកទេគាត់ប្រើតែអាចទុនខ្លួនឯងផ្ទាល់អញ្ចឹងគាត់ទិញថ្ងៃឧមាថា100តោនគាត់កិន100តោនហ្នឹងទៅហើយគាត់ទិញតអញ្ចឹងមកគាត់លក់បន្តមកឲ្យខាងរោងម៉ាស៊ីនធំៗហ្នឹងអញ្ចឹងហើយបានអានេះជាកត្តាមួយគឺថាបាទអាចកន្លែងគាត់ខ្វះ
ិតថារចនាសម្ព័ន្ធក្នុងការស្តុកទុកក្នុងការសង្កត់កថាបាននេះនឹងហើយបានជាលុយរបស់យើងខ្ញុំជឿថាលុយមួយចំនួន50លានយើងចាយអស់ប្រហែលជា30លានដុល្លារហ្នឹងអាចពាក់ព័ន្ធនឹងការខ្វះនៅហេដ្ឋារចនាសម្ព័ន្ធផ្ទាល់តែម្ដងអាចថាគាត់មិនហ៊ានស្តុកទុកកថាបានដែរអាហ្នឹងបាទអរគុណអ្នកដំដែលបានជួយញរួមបាទសង្ឃឹមជួបគ្នាជាថ្ងៃមុខទៀតដំតាបាទប្រិមត្តទស្សនជនជាទីមេត្រីលោកអ្នកបានទស្សនាកិច្ចពិសារនឹងខ្ញុំបាទនឹងឯកឧត្តមកៅថាយដែលជាអគ្គយុធនាវីអវជនបតអ្នកដំបានបញ្យល់ពីការអនុវត្តប្រសិទ្ធភាពអន្តរជាតិពិសេសបរតាវិបាលដែលបានទម្លាក់នៅកិច្ចអន្តរជាតិពិសេសជួយដល់វិស័យស្រុងក៏បានតាមមកទល់មកនេះគឺថាលទ្ធផលបានទទួលផ្លែផ្កាច្រើនក្នុងការអនុវត្តសម្រាប់គម្រោងដ៏សំខាន់មួយនេះហើយបានជួយទៅដល់ការសង់ឃ្លាំងលោសង្កត់ឬជាការផ្ដល់នៅតម្លៃទីផ្សារឲ្យបានលក់ដល់កសិករនៅភាពសប្បាយរីករាយនៅឆ្នាំនេះផងដែរបាទនិវត្តន៍ក្រោយកម្មវិធីយុគសន្យានឹងវិលមកជួបលោកអ្នកសាស្ត្រាចារ្យថ្មីម្ដងទៀត